It's kind of... Này đây. Đây. Đó vậy sao vậy? Đó vậy sao vậy? Off
ែបាត់ទៅតាមក្រុមក្រុមបកមកបាត់ស្រាប់ចាស់ហ្នឹងខ្លាំងមិញទៅ